ត្រូវបាត់ដំបងនឹងឥឡូវហើយអីមិនក៏ឯងនេះមានប្តីអត់ប្រស្រីយ៉ាងចឹងឯងដឹកទៅរថយន្តរោរយកោះតម្លៃរាប់លានដុល្លារឯងមិនក៏ហ៊ានយកម៉ូតូដល់កញ្ចាស់របស់ឯងជីឆាបយ៉ាងចឹងបើសិនជាប៉ះទៅឯងមានលុយសងគេដែរទេ តែខ្ញុំមកដល់មុនណា អើយនៅលើលោកនេះគ្មានពាក្យថាម្ដងមុនម្ដងក្រោយទេអាណាមានតម្លៃជាងអានោះមានសិទ្ធិម្ដងមុនហើយឯងដឹងទេ តែខ្ញុំ អើយមិនបាច់តែមិនបាច់ស្គាល់អីទេបើសិនជាឯងមុខក្រាស់ពេកឯងទៅចតនៅទីនោះទៅនោះនោះកន្លែងគេចតម៉ូតូនោះក៏មិនចង់បញ្ចេញជាមួយឡានរករយអី ណែខ្ញុំសុំ អើយបាទហើយបាទហើយឯងចុកទៅចតឲ្យសម្រួលទៅយើងចូលទៅទទួលមេរបស់យើ ខ្ញុំ ង សុំចតកន្លែងមកចាំខ្ញុំឲ្យលុយ អើយយើងមិនចង់បានលុយទី1500របស់ឯងឯងសុំពេលទិញទឹកសិតម្ដងឥឡូវក៏មិនបានផងយ៉ាងហោចដាក់ខាងនោះក៏20ដុល្លារដែរឯងនៅទីនេះហើយ ចំបែបនេះមើងងាយ អើយសូមជើញមេអាយយចាប់ជាសាបាច់មែនឃើញទេអ្នកមានពិតប្រកបគេមានលុយរាប់លានដុល្លារក៏ប៉ុន្តែគេស្លៀកពាក់អាវអាវខោបាត់ខោមិនដូចជាអាមួយនោះទេគ្មានអីមកគ្នាទេប៉ុន្តែលេងសំភារៈនិយមសម្បើមខ្លាំងណាស់មើលក៏អាវរបស់គេចា អាក៏ប៉ុន្តែគាត់ជា អើយគេគាត់នោះមិនជាទេគេនោះជាមនុស្សឈួតបាទគេជាមនុស្សជាគេមិនបែនបោកកន្លែងដឹងកា តែ រគាត់ ខ្ញុំគ្រាន់តែជាដែរ អើអើយលោកប្រកាសជាជីហើយលោកមានសមត្ថភាពយ៉ាងនេះខ្លាចជាមនុស្សឈួតយ៉ាងម៉េចទៅលោកប្រកាសជាជីហើយមានតែអាមួយនោះទេដែលមានឈួតបាទ ណែខ្ញុំចង់និយាយថាណែខ្ញុំមិនមែននេះទេ អូយត្រឹមត្រូវហើយខ្ញុំដឹងលោកហើយលោកមិនមែនជាមនុស្សវីរទេលោកគឺជាមនុស្សដែលសាបាយខ្លាំងណាស់មិនមែនដូចជាអ្នកមានខ្លាំងគាត់តែមានលុយ4 10 20ម៉ឺនដោយសារលក់ដីបែរជាលេងស្គាល់អ្នកជិតខាងលេងស្គាល់យិនលេងស្គាល់បងប្អូនទៅហើយ អើយតែខ្ញុំចង់និ អើ យាយ ខ្ញុំចង់និយាយថាលោកគឺជាមនុស្សដែលមានហើយគឺមានគេហៅថាគុណធម៌សប្បុរសធម៌សុចរិតធម៌នឹកសិលធម៌ត្រូវទេលោក អត់ទេអានោះខ្ញុំមានអត់ទៅហើយ អឺប៉ុន្តែលោកមិនមានអីទៅ ប៉ុន្តែខ្ញុំអត់មានគឺអត់មានរស់ស្រយនឹងឯង អឺលោកបានលោកចង់និយាយបានន័យថាម៉េចលោកអត់មានរស់ស្រយនឹងទេអី ពួកខ្ញុំអ្នកបើកឡានឲ្យមេរបស់ខ្ញុំនៅមុខដល់ អឺលោកថាម៉េច តែគាត់គឺជាមេរបស់ខ្ញុំ អឺយីអាចจะក្រៃអើយមិនក៏ឯងអោកទៀតយ៉ាងចឹងបើសិនជាឯងគ្មានសមត្ថភាពទេមិនក៏ឯងហ៊ានជីរបស់គេថ្លៃយ៉ាងចឹងបើសិនជាឯងជីតាមផ្លូវបុករបស់គេឯងមានលុយសងទេប្រកាសជាគ្រួសារឯងលក់ដីលក់គេអកសគេមិនគ្រប់អូឯងនេះចំមែនអញ្ចឹងតើបើជាយើងឆ្កល់តើហេតុអីដែលមានមានលុយជីឡារាប់សិបលានដុល្លារបើជាស្អុយក្លៀកខ្លាំងម្លេះតែពិតឯងនេះគឺជាមនុស្សត្រឹមតែកញ្ជះគេទេអើយចំបែយើងខាតទៅបត់អត់ប្រយោជន៍ អើយអាចខ្លាចអើយមើលវាកាចាស់គេដូចតែគ្នាសោះហ្នឹងណា ឃើញអត់អូនបងតែអាវធំប៉ុណ្្នឹងហើយនៅគេមើងងាយឆ្ងល់ដែរ អើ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 យព្រះជាម្ចាស់អើយអ្នកមានពិតប្រកបពិតជាដាក់ខ្លួនមែនខ្ញុំនេះមានប្តីតែអត់ប្រស្រីខ្ញុំនេះចង់ប្រសៀតមែនដល់ឲ្យខ្ញុំសុំទូផងលោកប្រូ តែអញមិនប្រមាថអញខ្លាំងណាស់ អើយឲ្យខ្ញុំសុំទូផងនេះដោយសារតែខ្ញុំយល់ច្រឡំពាក្យជេរទាំងប្រមាថបាននោះចាត់ទុកថាជាខ្យល់ចូលទៅជាឆ្វេងចេញទៅជាស្ដាប់ទៅលោកកុំទុកក្នុងចិត្តអីណាឲ្យខ្ញុំសុំទូ មិនទុកក្នុងចិត្តអាម៉េចមិញណាប៊ីដបងនឹងស៊ីក្បាលអញនេះប៊ីពោក អើយប៉ុន្តែលោកមានបុណ្យក្រាស់ក្រែណាស់ចឹងខ្ញុំមិនបានបាយលោកនេះចាត់ទុកថារួចគ្នាត្រឹមដឹងទេចោះឲ្យខ្ញុំសុំទូលោកផងចោះ ចឹងអាមេខ្ញុំប្រាប់ហើយខ្ញុំថាឲ្យមានហើយជិះរស់រយជិះរស់រយធ្វើឲ្យចូលជិះហ្នឹង មកពីអញចង់ស្រូបខ្យល់អាកាសបរិសុទ្ធនេះតាមមាត់ទលេនេះឯងយល់អត់ អើយ ត្រូបក្នុងដបងនេះមិញ អើយឲ្យខ្ញុំសុំទូអញ្ចឹងឲ្យខ្ញុំសុំទូជំនួសកូនចៅរបស់លោកផង ហេឯងនឹងអ្នកខុសហ្នឹង អើយចឹងខ្ញុំអ្នកខុសអើឲ្យខ្ញុំសុំទូជំនួ ឯ ស ងចាំមើលប្រាប់មេឯង អើយលោកអើយខ្ញុំមានប្រពន្ធកូនដែលត្រូវជាខ្ញុំលោកកុំធ្វើបាបខ្ញុំអីកូនខ្ញុំបីអ្នកបែកខ្ញុំជឿបែកចុងរបស់ខ្ញុំគាត់ត្រូវជឿនឹងមន្ទីរពេទ្យខ្ញុំត្រូវសង្គ្រោះគាត់រាល់ថ្ងៃគាត់តែទៅដល់កូនខ្ញុំមកកែកូនខ្ញុំមកកែ200ដុល្លារទៅឲ្យខ្ញុំជប់ទៅកើតខ្ញុំគាត់ជាស្លាប់វិញលោកសុំបងដល់លោកកុំធ្វើចឹង អត់អីទេលើក្រោយកែចរិតហ្នឹងបន្តិចឃើញគេធ្វើខ្លួនស្អាតមិនស្អាតក៏ដោយគេមិនក៏ដោយកុំមើងងាយគេយល់ទៅ អើយបាទបាទខ្ញុំទុកចិត្តយកមួរបស់ខ្ញុំមកជូនសម្អាតឡានរបស់លោក លលាត់លលាត់ឆ្នាំលលាត់ឆ្នាំធ្វើការងារតែល្អចុះ អឺជាបងតូនរបស់លោកយកទៅទុកអើយលោកតូនជាជូនអើយសុំទោសបងអ្នកនាងខ្ញុំបងតូនយកទៅទុកអើយ បងអូនមកអើយដល់កមកហ่ะ វ៉ាវកន្លែងថតរូបស្អាតស្អាតហ្មងបង ហ្នឹងហើយបងនាំមិនអញមកកន្លែងនេះហ่ะគឺថាលយតែម្ដងហើយនេះគឺជាមហូបដែលបងកំងឲ្យឯងញ៉ាំ អូហើយមិនមកកំងមកហូបច្រើនមែន អូយកុំខ្វល់អូនពួកយើងណាចាយលុយគឺចាយត្រូវតែម្ដងមូលហេតុដែលបងនិយាយចឹងណាគឺសុទ្ធកៈ Volcano សាខាកោះនរានេះណាតម្លៃសមរម្យគុណភាពល្អហើយសេវាកម្មល្អហើយមានមុខម្ហូបច្រើនទៀត អូវ៉ាវ ដូចគ្រឿងក្លែមអីនេះណាមួយមុខណាតែ10000រៀលទេ អូហើយឡើងតំណងឯងតម្លៃធូរទៀត ហ្នឹងហើយហើយស៊ុបសាច់អាំងនិយាយទៅគឺថាមានគ្រប់ម៉ូតគ្រប់ម៉ាកតែម្ដង វ៉ាវ ហើយថ្ងៃហ្នឹងបងចង់ឲ្យឯងញ៉ាំប៊ីយ៉ែប៊ីយ៉ែគេមាន promotion ទៀតកម្ពុជាបៀមកកំប៉ុងគេលក់2500រហូតដល់ថ្ងៃទី25ខែ12នេះ វ៉ាវ អញ្ចឹងអូនឯងញ៉ាំមកសបាយចាំអូនឯងញ៉ាំឆ្អែតញ៉ាំចប់បងនាំអូនឯងទៅខុនដូ អឺញ៉េខដូណា ខុនដូអូនឯងហ្នឹងហ៎មានខុនដូបងទេ អី អី បងឯងនេះ ណែណែហើយមួយទៀតណាបើអូនឯងចង់សាកជាមួយនឹងស្រាផ្លែឈើ36មុខណាសុបចកៈ Volcano សាខាកោះនរានេះក៏មានដែរនោះអាអ្នកបាក់ឡានឲ្យយើងគាត់កំពុងអាសានោះឃើញអត់ អូយតំណងอ่ะ អូតំណងតំណងណាស់វ៉េដាក់មកពេកហើយក្តៅក្តៅពោះ អេអេលោកអីចង់ស្អីណា ខ្ញុំដួសហូដួសសាតប៉ែនោះ ហើយមកដួសអីស្នាក្រោយខ្ញុំមកដួសមុខខ្ញុំមកនេះ អូពីមុខឯង អើអូអានេះអស់ហើយនោះនោះនោះ អេ ណា ហើយអ្នកដូរចឹងហ៎ អានេះវាអស់នោះអានោះវាពេញ ហើយពួកឯងមិនប្រាប់ខ្ញុំមក អូអូប្រាប់ក្មួយអីហ៎ ចា អើមកនេះចាំពូប្រាប់ អីតើណា ហ៎ប្រាប់អី ទេខ្ញុំថាបើពួកឯងចង់ហូបស្រាអីខ្ញុំដួសឲ្យ អូក្មួយឯងអ្នកលក់ស្រាហ្នឹងហ៎ ចា អាហ្នឹងហៅស្រាអីគេ ស្រាផ្លែឈើ36មុខ អូបើពូញ៉ាំហ្នឹងអស់ចូលដឹងក្មួយឯងបានហ៎ អេមិនត្រូវតែដឹងបានអាហ្នឹងស្រាតា ស្រាដែរមួយកែវបាន មួយកែវ2000 អើចុះមកអូនឯងមែនចា អេអញនិយាយឲ្យតម្លៃខ្ញុំអញ្ចឹង អីឲ្យតម្លៃហ្នឹងឯងបានគេសួរនោះ ខ្ញុំមានពួយមានពងណាពួកឯងនិយាយមកខ្ញុំឲ្យស្រួលតិចណា អើមានពូជមានពងហ្នឹងហើយបានគេសួរគេចាត់តូលតាមទៅផ្លូវតាមច្បាប់ហ៎គេសួរថ្លៃបដាការហ្នឹងថ្លៃប៉ុន្មាន អឺដឹងអីពួកឯងអៀនណា អើយចេះអៀននេះគេមានណាតគេមកនេះតែងតាក់នេះមិនទាន់បានផឹកស្រាតប៉ែហ្មងប៉ែមុនបាត់ហើយ ស្វាគមន៍បងប្អូនអរគ្នាមកកាន់សុបចក Volcano សាខាកោះនរា OK បងប្អូនដូចធ្លាប់ដឹងហើយថាសុបចក Volcano សាខាកោះនរានេះគឺថាផ្ទុះខ្លាំងតែម្ដងពាក់ព័ន្ធជាមួយនឹងទេសភាពភ្ញៀវគេមកគឺថាគេសរសើរគ្រប់គ្នាតែម្ដងដោយសារតែនៅទីនេះមានមុខម្ហូបច្រើនមានទាំងស៊ុបមានទាំងសាច់អាំងមានទាំងគ្រឿងក្លែមហើយមិនតែប៉ុណ្ណោះសម្បូរកន្លែងដែលថតរូបស្អាតស្អាតតែម្ដងដូចជាក់ស្ដែងបងប្អូនឃើញខាងក្រៅខ្នងខ្ញុំហើយគឺដើមឈើគ្រីស្មាស់ប៉ុណ្ណានៃតែម្ដងបងប្អូនអាចថតរូបលេងដូចខ្ញុំមានសង្សារម្ដងពីរអញ្ចឹងថតមកតែប្រយ័ត្នតិចណាថតឲ្យប្រយ័ត្នតិចឲ្យមើលប្រពន្ធមើលអីផងណាប្រយ័ត្នបែកក្បាល OK អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់មកមាត់ទន្លេចង់ស្រូបខ្យល់អាកាសគឺកុំភ្លេចសុបចក Volcano បានទាំងម្ហូបឆ្ងាញ់បានទាំងទេសភាពស្អាតថតរូបក៏បានហើយមិនតែប៉ុណ្ណោះបើសិនជាបងប្អូនចង់ភ្លក់ជាមួយនឹងស្រាផ្លែឈើ36មុខបងប្អូនអាចមកសុបចក Volcano សាខាកោះនរានេះបានធានាថាកប់សេរីតែម្ដងគឺថា trending សាហាវហ្មងនៅទីនេះថាស្អីថ្មីគឺទីនេះមានទាំងអស់តែម្ដងបងប្អូនហើយមួយទៀតណាខ្ញុំចង់ប្រាប់បងប្អូនថានៅទីនេះហាសបោបងប្អូនដែលគាត់នាំមិត្តភ័ក្តិនាំគ្រួសារនាំក្រុមការងារមកគឺគាត់មកគឺថាដាក់មកតុវែងវែងតែម្ដងដោយសារតែតម្លៃសមរម្យហើយទេសភាពក៏ស្អាតហើយយើងស្រូបខ្យល់អាកាសបានល្អទៀតចឹងបងប្អូនកុំភ្លេចមកភ្លក់ឲ្យបានច្រើនទាំងអស់គ្នាដូចខ្ញុំបានបញ្ជាក់មុនហ្នឹងចឹងនេះយើងមានដូចជា hot pot មានដូចជាគ្រឿងក្លែមអីផ្សេងផ្សេងមានដូចជាស៊ុបនេះស៊ុបឆ្លាមស៊ុបដូងសាច់អាំងគោឡើងភ្នំនិយាយទៅគឺថាមានគ្រប់ម៉ាកគ្រប់ម៉ូតតែម្ដងហើយសម្រាប់គ្រឿងក្លែមបងប្អូនអាចឃើញនិយាយទៅអ្នកដែលញ៉ាំអីជាក់ជាក់គឺថាត្រូវតែម្ដងចូលចិត្តណាស់ហើយមួយមុខតាម10000រៀលទេហើយពាក់ព័ន្ធជាមួយនឹងប៊ីយ៉ាបងប្អូនដឹងអត់កម្ពុជាមួយកំប៉ុងណា promotion ត្រឹមតែមួយកំប៉ុង2500រៀលទេហើយអ្វីដែលពិសេសជាងនេះនោះណាបងប្អូនដឹងហើយថាយើងចិត្តដាច់ឆ្នាំហើយអញ្ចឹងបើសិនជាបងប្អូនចង់នាំក្រុមការងារគ្រួសារមិត្តភ័ក្តិអីមកកន្លែងនេះត្រូវតែកក់មុនតែបើសិនជាបងប្អូនកក់មុនណានឹងមាន promotion discount ឲ្យបងប្អូន10%ភ្លាមៗទៀតតែដែរមើល អើខ្ញុំធីមផាន់រងដោយសារតែធីមរបស់ខ្ញុំមានគ្នាច្រើនប្រហែលជា10នាក់ខ្ញុំអាចនឹងកក់នៅកន្លែងនេះហើយចង់ញ៉ាំហ៎ ចា តែដៃមួយចាំមេចាំមេជុកលៀងហើយ វ៉ាវ ហ្នឹងហើយហើយអ្វីដែលពិសេសបងប្អូនដឹងអត់ថានៅកំពតក៏កំពុងតែផ្ទុះដែរដោយសារអីដោយសារតែសុបចក Volcano ហ្នឹងគឺមាននៅសាខាកំពតហើយចឹងបងប្អូនអាចទៅរកនៅទីនោះបានទេសភាពក៏ដូចគ្នាជាប់មាត់ទន្លេដូចគ្នាប៉ុន្តែអានោះជាប់ដៃសមុទ្រណាបងប្អូនបាទនិយាយទៅគឺស្អាតដូចគ្នាហើយមិនតែប៉ុណ្ណោះហ่าទេសភាពកន្លែងថតសុទ្ធតែស្អាតស្អាតអស់គ្នាបងប្អូនអាចឃើញក្នុងវីដេអូនេះហើយអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមក៏ដូចជាទីតាំងអីបងប្អូនអាចធ្វើការតាក់ទងតាម page និងលេខទូរស័ព្ទនៅខាងក្រោម